ធ្លាប់ស្ដីធ្លាប់ថាធ្លាប់វិប្រដៅអនាគតពើចៅគឺការសង្សារហាមលួយហាមខ្ជិលរត់កុំមូសាត្រូវតែឧស្សាហ៍ជីវិតថ្លៃថ្លាធ្លាប់ឮធ្លាប់ស្ដាប់សំឡេងលោកតាសំឡេងត្រួតត្រាគូបាលោកតាដៃស្ដាំមកគេដៃឆ្វេងផល្លានំពីវាន់វ៉ាតាច្បិញអើយចៅនឹងឡើងស្រណងនឹងរឿងកន្លងធ្លាប់បានហាឆ្លងដណ្ដើមយ៉ាងជ្រៅដិនជុំក្រអៅណែនពេញហារទេឥឡូវនិយាយក៏ហួងពេលហើយមិនទុំហុំចានតាកៅនៃខ្ញុំអង្វសំកំទៅណាចោលឡើយពួងសួងក្រុមពេលសុំលោកបានស្បើតែមិនអញឡើយលោកលាទួលទៅបានលាទៅទាំងស្រណងសត្រឹមរូបថាន់